nhóm tha công mọt xóm chấm mọt nhóm tha công mọt xóm chấm mọt ប្រយ័ត្ន តែ ផ្លត់ ទៅ អង្គ បាយ ព្រះ ធម្ម មកដល់ ឈប់ ខ្វល់ miền sông sẽ đa
លះបតេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អរមែងបានពូជគឺបញ្ញាសូមអនុមោទនីអនុមោទនីត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាដោយគោរពសូមអនុមោទនី